សូមបង្ហាញជូននូវការសូត្រកំណាព្យបទពាក្យ9សូមជម្រាបជូនថាបទពាក្យ9នេះសូត្របានតែមួយបែបទេគឺបែបរស់មានចំណងជើងថាខ្មាំងចង់ឈ្នះខ្មាំងចង់ឈ្នះសូមឡាប់រូបឲ្យរលាយតែមិនងាយបង្កប់ចិត្តឲ្យផ្លាស់ថ្មីផ្ទុយទៅវិញរុញគំនិតខ្មែរប្រុសស្រីស្នេហ៍ទឹកដីនៃមាតុភូមិកាន់តែខ្លាំងធ្វើបាបរូបឲ្យគំនិតនៅរដ្ឋរីធំចងគុំនំភ្លើងគំហឹងខឹងនិងខ្មាំងរីងគំនិតនៅរដ្ឋដៃគ្នាជាកំឡាំងកំតិចខ្មាំងឲ្យរលាយសំសូនធេង